មានមួយដែរ អូអាម៉ូទ័រអាម៉ាស៊ីនជំនាន់មុនហ្នឹង ជំនាន់មុនជំនាន់ ឥឡូវហ្នឹង ជំនាន់អាយើងកៅជាង អាជំនាន់ពងសបោពេញភូមិហ្នឹង អាហ្នឹងហ្នឹងអាសបោដែលដែលអាម៉ាស៊ីនអាម៉ាស៊ីនគោយន្តហ្នឹង បាទបាទ ហ្នឹង មាននឹងមួយកាន់អូខ្លះគេកាន់ច្រើន ហ្នឹងហើយ តែបើយើងឥឡូវវារត់ទិញថ្មីគីឡូមិនបានហ្នឹងនៅណា ពេលណា ម៉ាស៊ីនហ្នឹងឥឡូវរត់ទិញថ្មីគឺវ៉ាហើយ ខ្វះអី នៅមាន ខ្វះអីទៅសួរវាណាស្អីក៏មានចង់ទិញឲ្យអាសេរីនឹងយកមករៀបទៀតក៏បានខ្វះអី បាទ បើទាំងយើងទាំងគេវានិយាយទៅវាវាពិបាកអីវាគ្រាន់តែវាពិបាកតែយើងប្រឆេះតែមួយមុខទេ ទៅបាយ ហើយបើយើងប្រើតយើងបើទិញអាម៉ាស៊ីនហ្នឹងតយើងប្រើដេ មែនតែមើលដេបាន ប្រើដេបានទិញអា24មកទិញអាទិញទិញអាម៉ាស៊ីនអានេះនៅនេះនៅ24សេមកបើយើងប្រើដេ បើគួយដេ ហ្នឹងហើយប្រើអាគុយដេអានេះយើងខ្ជិលឆេះខ្លួនឯងវាធូរធូរនេះកម្លាំងបើយើងប្រើដេយើងធូរនេះកម្លាំងអាប្រើដេបើយើងថាបើថាម៉ាស៊ីនវាបើវាមិនឆេះវាមិនឆេះហ្មងហើយអាយើងឆេះខ្លួនឯងនេះដាច់ចោលមួយឆេះអីទេណាឡើងមួយនឹងឆេះឡើងមួយទៀតពីរទៅហក់បាត់ហើយទោះបីថាអ្នកខ្លាំងប៉ុណ្ណាក៏ទៅហក់ដែរអាហ្នឹងខ្ញុំប្រាប់ បាទ ហើយបើដេឯងទៅដេមិនឆេះមានស្អី យើងមិនយោងមិនប្រើកម្លាំង ហ្នឹងហើយអាតែយើងប្រើយើងប្រើកម្លាំងបើថាដាក់មួយនឹងឆេះអត់អីអត់ទៅអីទេណាមួយនឹងមិនឆេះ នៅមួយទៀត ថែមមួយទៀតគឺទៅហក់ហ្មងទៅហក់ហ្មង ខ្លួនយើងញ័រ ញ័រប្រឹងយើងប្រឹង ប្រឹងអស់កម្លាំង ប្រឹងប្រឹងអស់កម្លាំងតែ2ដងទៅ3ដងគឺតន់ជាគួរហ្នឹងតឈប់ទៅធ្វើបានទៀតទៀតបានព្រោះខ្ញុំធ្លាប់អស់ហើយ ប្រើមកល្វែន ហ្នឹងហើយកាមហឹកខ្ញុំកាមហឹកខ្ញុំនៅប្រើម៉ាស៊ីនខ្ញុំនៅតោនោះស្លាបយ៉ាគេថាស្លាបយ៉ាពីស្តង់ប៉ុណ្ណាពីស្តង់ប៉ុណ្ណាកម្ពស់វា1ម៉ែត្រ1ម៉ែត្រ2ទឹកហើយកង់យោងវាកង់យោងវាប៉ុណ្្នឹងមួយខាងមួយពីរទៅឆេះបាក់ខ្ញុំកាលនោះខ្ញុំនៅកម្លាំងនៅអាយុជាងជាង20ខ្ញុំឆេះតែឯងដែរខ្ញុំឆេះតែឯងដែរ ពេញកម្លាំង ពេញពេញកម្លាំង តែលើម៉ាស៊ីនហ្នឹងវាមានកម្លាំងតូចកម្លាំងធំវា អានេះមានតែ5 10ទេហាពីស្តុងអាគួយយកដល់នេះនឹងនេះនឹងនេះពីស្តុងក្តីទៅហើយតាមភពចំស្លាវយ៉ាពីពីស្តុងឈើពីស្តុងហ្នឹងពីស្តុងវាអឺនិយាយទៅចិត្តវាមិនទឹកកន្លះចិត្តអាតតអានេះកាត់ចិត្តយ៉ាងណាទឹកកន្លះពីស្តុងមួយ5គីឡូហើយមកទៅកប៊ីវាប្រវាយដែរប៉ុណ្ណាលើកគ្នា2នាក់បានរួចកប៊ីវានិយាយទៅខ្ញុំនិយាយមិនគួរទេដូចតែគួរយន្តពីថ្ងៃខ្ញុំរើរើតិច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  ម៉ាស៊ីនគោយន្ត ណាខ្ញុំរើតិចតែ ដូចដូចអាម៉ាស៊ីនយើងគឺទៅដែរមែនអាម៉ាស៊ីន ដូចគ្នាមិននិយាយទៅគ្រឿងវាតិចជាងអោ ម៉ាស៊ីនផង ធ្វើគ្រឿងក៏តិចជាងខ្ញុំឆ្ងាយ តិចជាងវិញ តិចជាងអត់ទេអាគ្រឿងនេះទៅអាគ្រឿងរបស់ខ្ញុំអាបឈើកាខ្ញុំសពកាហ្នឹងគ្រឿងវាគ្រឿងវាអត់ដូចគ្នាទេខ្ចៅខ្ចៅខ្ចៅវាដូចថាឥឡូវអាខ្ចៅខូសាណេមកគូសឹងទៅអាខ្ចៅខាងនេះក្បាលកន្លះ4គ្រាប់នេះសឹងទៅអាខ្ចៅឯណាទៀតទៅសបាបអីណាទៅសឹងទៀតទៅហើយបើគោជន់ ដូចគ្នាទាំងអស់ ស្មើគ្នា ស្មើគ្នាបាទ អញ្ចឹងមិនបាច់ខ្លាចអាណាច្រឡំអាណា អត់ អី យើង បាត់អីទេ យើងអត់មានខ្លាចទេ ចាប់អាណាក៏ត្រូវដែរ បាទ អាគោជន់ថ្ងៃនោះហើយបាទធំធំអត់ទេអត់យើងអត់ដូរ វាបែងចែកដាច់ដាច់ចឹង ដាច់និយាយបែងចែកដាច់ តែយើងខុសខុសហើយ តែខុសខុសបើខុសដាក់អត់ត្រូវ បាទ បើមិននេះទៅបើយើងបើយើងបើមិនឆ្អៀតទេអាឡុង វាចាប់អត់ត្រូវបើវា ចាប់អត់ត្រូវរបស់វាហើយបើគោជន់នេះចាប់មួយដល់ក៏ត្រូវដែរតែ វាទៅជាអញ្ចឹងវិញ គាត់តែវែងហើយនេះនឹងខ្លីឯង តែទំហំអាលេខ ទំហំលេខប៉ុនគ្នា ស្មើគ្នា ប៉ុនគ្នាទាំងអស់ គេធ្វើយើងកុំឲ្យបើទិញទេហ្នឹងមើល ហ្នឹងហើយ ឲ្យទៅដល់ណាយកមួយណាក៏ត្រូវ យកមួយណាក៏ត្រូវបើគាត់តែវែងហើយខ្លី ខ្លីបាទ ហ្នឹងអត់ចឹងទេ ទេវាធ្វើអញ្ចឹងក៏ល្អដែរកុំឲ្យអ្នកប្រើពិបាកវិលមុខ បាក់វិញមក ឲ្យទៅទិញឯងអត់បានតកំងអីណានេះវា ទៅកំងដល់ពេលខ្ញុំធ្លាប់រើអាម៉ាស៊ីនធំម៉ាស៊ីនធំដល់ពេលមកអាគោជន់ខ្ញុំរើពេញភ្នែក វា មក តិចជាង វាគ្រឿងវាប្រហែលគ្នាព្រោះគាត់ថាវាខ្ចៅដាក់ឆ្លងតាមចិត្តដាក់ឆ្លងតាមចិត្តបើកធនប៉ុណ្្នឹងមកយើងដាក់ខ្ចៅបោះបោះដោះបោះមកបោះដោះមកបោះណាហើយអ្នកខ្លះដោះពីក្បាលកន្លះមកតខ្ចៅដាក់នេះខ្សឹងដោះអានេះមកដាក់នេះខ្សឹងអ្នកអត់ដោះមកដាក់ឲ្យដាក់ពីទឹកចាប់បោះចាប់ដាក់ ចុះវាមានតវែងខ្លី នឹងគ្រាន់តែគ្រាន់តែវែងហាញ់ខ្លីទេបើយើងដឹងតាវែងវែងខ្លីអារនេះត្រូវខ្ចៅវែងរនេះត្រូវខ្ចៅខ្លីយើងដឹងតាដោយឲ្យយើងម៉ូតូយើងអញ្ចឹងមើលបើសិនថាលេខ10លេខ10អស់គេណាដោះមួយមកដាក់តាក៏បានដែរ បាទ គាត់ដឹងថាអានេះខ្ចៅម៉ាស៊ីនខ្ចៅម៉ាស៊ីនរៀងតូចប៉ុណ្ណេះវែងវែងដែរអានេះខ្ចៅនេះនេះនេះដូចគ្នាទាំងអស់គេដាក់ទៅទៅ បាទ បើគាត់ទៅវែងហាញ់ខ្លី វែងឲ្យខ្លី ហ្នឹងហើយនេះអាខ្ចៅស្រឡាំងអាខ្ចៅយើងកតេហ្នឹងហើយអាខ្ចៅយើងដុំដេហ្នឹងមិននេះប៉ុនគ្នាប៉ុនគ្នាបើគាត់ទៅវែងហាញ់ខ្លីអាខ្ចៅដុំដេខ្លីអាខ្ចៅនេះយើងអាកតេនេះវាវែងគាត់ប៉ុនហ្នឹងទេគាត់ចឹងទេ ធ្វើចឹងស្រួល បាទ អ្នកប្រើស្រួលអ្នកជួសជុល 3ម៉ោង1កន្លះខ្ញុំក៏ផាត់ស្រូវវាបន្តិចឲ្យវាចូល